ៃប្រឌិតថ្មីចាប់ផ្ដើមឡើងជាមួយបច្ចេកវិទ្យា LG Inverter ដ៏ឆ្លាតវៃប្រព័ន្ធដំណើរការកាន់តែលឿនសន្សំសំចៃរឹតតែច្រើនពេលនេះស្ថិតនៅក្នុងត្រកូល LG ទាំងមូល